ខ្លួនឈ្មោះប៉ាវកកដាកើតនៅភូមិថ្មីកណ្ដាលឃុំព្រែកធាតុស្រុកអូរ៉ាំងអឺខេត្តកំពង់ចាមបច្ចុប្បន្នខេត្តត្បូងឃ្មុំឪពុកឈ្មោះប៉ាវគីនជាគ្រូបង្រៀននិងម្ដាយឈ្មោះមាសឆៃលឹមជាមេផ្ទះនិងជាកសិករខ្ញុំកើតឆ្នាំ1992ក្នុងពេលដែលម្ដាយខ្ញុំគាត់មានអាយុ40ឆ្នាំទៅហើយគាត់គ្មានទឹកដោះឲ្យខ្ញុំបាវទេពេលនោះឪពុកខ្ញុំបាងទៅទិញទឹកដោះគោមកឆុងទឹកក្តៅលាយស្ករច្រកដាក់ដបដែលមានក្បាលដោះឲ្យខ្ញុំបាវឪពុកខ្ញុំនិយាយថាគ្រាន់តែឃើញទឹកដោះគោភ្លាមខ្ញុំក៏ស្រវេស្រវារកបាវភ្លាមឃើញដូចនេះឪពុកខ្ញុំក៏លាន់មាត់ថាតែប៉ុណ្នេះរស់ហើយឯងខ្ញុំខិតខំបាវទឹកដោះគោរហូតបានរស់រានមានជីវិតហេតុដូចនេះហើយទើបសពថ្ងៃខ្ញុំខ្សែកម្លាំងកាយបានតែរៀនសូត្រប្រែខួរក្បាលប៉ុណ្ណោះព្រោះយើងមិនបានបាវទឹកដោះម្ដាយរហូតដល់ឆ្នាំ1997ទើបខ្ញុំបានចូលរៀនថ្នាក់ទី1នៅសាលាបឋមសិក្សាចំការស្បូវបច្ចុប្បន្នក្លាយជាអនុវិទ្យាល័យចំការស្បូវខ្ញុំរៀននៅសាលាបឋមសិក្សាចំការស្បូវនៅក្នុងស្រុកអូរ៉ាំងអឺខេត្តកំពង់ចាមរហូតដល់ចប់ថ្នាក់ទី3ពេលខ្ញុំកំពុងរៀនថ្នាក់ទី3ឪពុកខ្ញុំមានអាយុ45ឆ្នាំទៅហើយគាត់បានរុះរើផ្ទះនៅស្រុកអូរ៉ាំងអឺដូរទីលំនៅមកទីរួមខេត្តកំពង់ចាមវិញខ្ញុំក៏បានផ្លាក់មករៀនបន្តថ្នាក់ទី4នៅសាលាបឋមសិក្សាថ្មគោលក្នុងទីរួមខេត្តកំពង់ចាមការរៀននៅទីក្រុងធ្វើឲ្យខ្ញុំដឹងថានៅទីក្រុងសិស្សពូកែច្រើនហើយពួកគេគឺខិតខំរៀននិងមានឱកាសរៀនច្រើនចំណាយលុយក៏ច្រើនធ្វើឲ្យខ្ញុំស្គាល់ពីបែបបទនៃការរស់នៅទីក្រុងការនៅថ្នាក់ទី7កាលនោះឪពុកខ្ញុំពេលគាត់ទំនេរពីកិច្ចការគ្រូបង្រៀនគាត់ឆ្លៀតរត់ម៉ូតូឌុបដើម្បីរកចំណូលបន្ថែមទៀតពិសេសបានប្រាក់ឲ្យខ្ញុំរៀនគួរព្រោះខ្ញុំរៀនគួរ3មុខគឺខ្មែរកណិតនិងភាសាអង់គ្លេសរហូតដល់ឆ្នាំ2006ខ្ញុំបានឡើងថ្នាក់ទី8ខ្ញុំបានជិះកង់ទៅអនុវិទ្យាល័យបាងកុកព្រោះឪពុកខ្ញុំបានទិញកង់ឲ្យកម្មពិតទៅចាប់ពីពេលនោះមកខ្ញុំចាប់ផ្ដើមស្គាល់គេនិងបានមានទំនាក់ទំនងជាមួយក្មេងនៅទីក្រុងកំពង់ចាមរហូតដល់ចាប់ថ្នាក់ទី8នៅឆ្នាំ2006ខាងក្រោមនេះជាប្រវត្តិរបស់ខ្ញុំរៀបរាប់ដោយសង្ខេបនៅឆ្នាំ2006ដល់2007ខ្ញុំបានចាក់ចែងពីស្រុកកំណើតខេត្តកំពង់ចាមនិងមកបន្តរៀនថ្នាក់ទី9នៅស្រុកសៀមបូកខេត្តស្ទឹងត្រែងកាលឃ្លាតឆ្ងាយចាក់ស្រុកកំណើតមករស់នៅស្ទឹងត្រែងជាមួយបងប្រុសនាពេលនោះខ្ញុំមកតាមម្នាក់ឯងរស់នៅជាមួយបងប្រុសក្នុងឃុំស្រែក្រសាំងជារៀងរាល់ថ្ងៃខ្ញុំជិះកង់មករៀនពីស្រែក្រសាំងមកអនុវិទ្យាល័យសៀមបូកមិនដែលឈប់មួយថ្ងៃណាឡើយ។